នេះគឺជាឯកសណ្ឋានក្លឹបបាល់ទាត់ AFC បាសេឡូណាក្នុងហ្គេម DLF 2025ឯកសណ្ឋានថ្មីឆ្នាំ2025 2026ចំណែកនេះគឺឯកសណ្ឋានក្នុងដីរបស់បាសេឡូណាស្អាតមែនតើបងនេះរាងកាឡាកាឡាពណ៌ក្រហមកលាមួយខៀវបងប្អូនស្អាតមែនតើបងប្អូនអាចទៅ copy បាននៅក្នុង YouTube។ ចំណែកនេះគឺជាឯកសណ្ឋានក្រៅដីរបស់ក្លឹបបាល់ទាត់ AFC បាសេឡូណារាងពណ៌ពណ៌អីបងប្អូនមើលតាមណាហើយនេះគឺជាការសុទ្ធបញ្ចូលទឺរបស់ដូកន្លែងនេះគឺជាឯកសណ្ឋានទី3នេះគឺជាឯកសណ្ឋានក្លឹបបាល់ទាត់ AFC បាសេឡូណាក្នុងហ្គេម DLF 2025ឯកសណ្ឋានថ្មីឆ្នាំ2025 2026ចំណែកនេះគឺឯកសណ្ឋានក្នុងដីរបស់បាសេឡូណាស្អាតមែនតើបងនេះរាងកាឡាកាឡាពណ៌ក្រហមកលាមួយខៀវបងប្អូនស្អាតមែនតើបងប្អូនអាចទៅ copy បាននៅក្នុង YouTube។ ចំណែកនេះគឺជាឯកសណ្ឋានក្រៅដីរបស់ក្លឹបបាល់ទាត់ AFC បាសេឡូណារាងពណ៌ពណ៌អីបងប្អូនមើលតាមណាហើយនេះគឺជាការសុទ្ធបញ្ចូលទឺរបស់ដូកន្លែងនេះគឺជាឯកសណ្ឋានទី3។